បាទជម្រាបសួរបាទវិលមកជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានតារាព័ត៌មានផ្លាយផ្លាយព័ត៌មានហួចចិត្តនិងកីឡាបាទហើយថ្ងៃនេះដែរមនោរម្យក៏សូមលើកយកនូវព័ត៌មានកីឡាបាទគឺកីឡាបាទខ្មែរយើងបាទដែលពាក់ព័ន្ធទៅនឹងលោកច័ន្ទវឌ្ឍនាការណាបាទដែលគាត់ទៅម៉ាឡេស៊ីបានប្រាក់ខែខ្ទង់$100,000ឡានខុនដូនឹងបាទដឹងជានឹងអីទេបាទបាទហើយនៅក្នុងថ្ងៃនេះដែរបាទជាថ្ងៃបញ្ចុះសពរបស់តារាចម្រៀងកូរ៉េដែលគាត់ធ្វើអត្តឃាតខ្លួនឯងគឺលោកចុងហេយុនបាទហើយព័ត៌មានអត់ដូចជាមិនទាន់ឃើញមានចេញមកយ៉ាងណាទេបាទខ្ញុំកំពុងតែតាមដានដែរបើសិនមកមានព័ត៌មានខ្ញុំបាននឹងបន្តជូនចែកចាក់ព័ត៌មានទៅបងប្អូនបាទប៉ុន្តែពេលនេះខ្ញុំបាទសូមលើកយកព័ត៌មានកីឡាសិនបាទកាលពីសប្តាហ៍មុនតារាបាល់ទាត់ឆ្នើមរបស់ក្រុមជម្រើសជាតិកម្ពុជាកីឡាករច័ន្ទវឌ្ឍនាការបានផ្លាស់ទៅលេងនៅក្លឹបផាហាំង FC ស្ថិតក្នុងលីកកំពូលម៉ាឡេស៊ីដែលធ្វើឲ្យអ្នកគាំទ្រមានក្តីសប្បាយរីករាយយ៉ាងខ្លាំងបាទយោងតាមប្រភពក្នុងស្រុកមួយបានរាយការណ៍ឲ្យដឹងថាក្រោយពីធ្វើការផ្លាស់ទៅលេងនៅម៉ាឡេស៊ីច័ន្ទវឌ្ឍនាការទទួលបានអត្ថប្រយោជន៍ជាច្រើនផងដែរដោយក្នុងនោះមានដូចជាប្រាក់ខែរហូតដល់ទៅជាង $16,000មកអាមេរិកក្នុងមួយខែរថយន្តមួយគ្រឿងខុនដូសម្រាប់ស្នាក់នៅនិងការធានារ៉ាប់រងផ្សេងៗជាដើមបាទនេះគឺអត្ថប្រយោជន៍ដែលកីឡាករច័ន្ទវឌ្ឍនាការគាត់បានទៅលេងនៅក្លឹបលីកកំពូលរបស់ម៉ាឡេស៊ីបាទគឺក្លឹបផាហាំងបាទសូមបញ្ជាក់ថាកាលពីឆ្នាំមុនច័ន្ទវឌ្ឍនាការបានផ្លាយជាកីឡាករដំបូងគេក្នុងប្រទេសកម្ពុជាដែលអាចទៅលេងនៅប្រទេសជប៉ុនដោយបានចុះកុងត្រាខ្ចីជើងទៅលេងនៅក្រុមហ្វូជីដាម៉ៃ FC ប៉ុន្តែចុងក្រោយបានអាចបង្ហាញខ្លួនត្រឹមប៉ុន្មាននាទីប៉ុណ្ណោះក្នុងការប្រកួតផ្លូវការមុនត្រឡប់មកកាន់កម្ពុជាវិញដើម្បីចុះកិច្ចសន្យាទៅលេងបន្តនៅប្រទេសម៉ាឡេស៊ីបាទនេះគឺជារូបលោកបាទគឺច័ន្ទវឌ្ឍនាការបាទនេះគាត់បាទនេះគាត់កំពុងតែថតជាមួយនឹងបាទហ្វេនគាត់បាទគឺច័ន្ទវឌ្ឍនាការនេះគាត់បាទបាទនេះពេលគាត់ទៅដល់លេងនៅម៉ាឡេស៊ីបាទបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ទៅត្រឹមនេះបាទហើយក៏សូមជួយអបអរដល់កីឡាករខ្មែរយើងផងបាទដែលគាត់បានមានឈ្មោះបោះសម្លេងបាទបានប្រាក់ខែរហូតដល់ទៅ $66,000បាទឡានមួយខុនដូនិងធានារ៉ាប់រងផ្សេងៗទៀតបាទនេះពិតជារឿងមួយដែលគួរឲ្យស្ញប់ស្ញែងមែនទែនបាទដែលកីឡាករខ្មែរយើងគាត់អាចបានន័យថាអាចមានប្រជាប្រិយភាពទៅក្នុងពិភពលោកបាទក៏ដូចជាផ្នែកអាស៊ីយើងហ្នឹងបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះបាទហើយសូមជួយ Subscribe នៅ Channel ខ្ញុំផងបាទនៅរួមអរគុណសូមជម្រាបលា